លោកមុតចន្ទាអតីតមន្ត្រីនៃអតីតគណៈបក្សសង្គ្រោះជាតិបានបន្តលើកឡើងថាលោកកឹមសុខាអតីតប្រធាននៃអតីតគណៈបក្សសង្គ្រោះជាតិមិនធ្វើនយោបាយដោយហិង្សាជាដាច់ខាតការលើកឡើងនេះបន្ទាប់ពីលោកសំរងស៊ីនិងអតីតថ្នាក់ដឹកនាំនៃអតីតគណៈបក្សប្រឆាំងមួយចំនួនទៀតប្រកាសវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខដោយអំពាវនាវឲ្យប្រជាពលរដ្ឋក្រោកឈរប្រឆាំងរដ្ឋាភិបាលនិងអំពាវនាវឲ្យកងកម្លាំងផ្ដាច់ខ្លួនចុះចូលជាមួយក្រុមរបស់ខ្លួនផងដែររដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកការវិលចូលស្រុករបស់លោកសំរងស៊ីនិងអតីតថ្នាក់ដឹកនាំនៃអតីតគណៈបក្សសង្គ្រោះជាតិដោយមានការអំពាវនាវខាងលើគឺជាផែនការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតលោកមុតចន្ទាបានសរសេរនៅលើ Facebook នារីសៀថ្ងៃទី30ខែតុលានេះថាលោកស្រីមូសុខួរបានទទួលស្គាល់ជាសាធរណៈហើយថាអ្នកគាំទ្ររបស់លោកកឹមសុខាអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយគឺជាក្រុមត្រឹមត្រូវជាមួយគ្នានេះដែរលោកស្រីមូសុខួរបានទទួលស្គាល់ថាក្រុមអ្នកគាំទ្រលោកសំរងស៊ីប្រធានស្ដីទីដែលត្រូវបានលើកបន្ទប់ខ្លាំងខ្លាយគឺជាក្រុមបោកប្រាស់មែនមនុស្សចំណិតរបស់លោកកឹមសុខារុកនេះបានសរសេរបន្តថាលោកស្រីមូសុខួរសម្ដែងការមិនពេញចិត្តចំពោះក្រុមត្រឹមត្រូវដែលមានបំណងស្វែងរកដំណោះស្រាយដោយសន្តិវិធីហើយថាបើសិនក្រុមត្រឹមត្រូវមិនហ៊ានធ្វើទុកឲ្យក្រុមបោកប្រាស់របស់គាត់ធ្វើវិញលោកថាការដោះស្រាយបញ្ហាអ្វីមួយមិនសំខាន់ដូចសត្វស្វាលេងប៉ាហីទើបកំណត់បានជាសកម្មភាពដោះស្រាយបញ្ហានោះទេជាញឹកញាប់គេសង្កេតឃើញថាសត្វស្វាលេងប៉ាហីគ្រាន់តែដើម្បីលក់ថ្នាំរកលុយចូលហោប៉ៅឲ្យម្ចាស់ប៉ុណ្ណោះប៉ុន្តែថ្នាំនោះនៅតែអត់មានប្រសិទ្ធភាពដដែលបើតាមលោកមុតចន្ទាគឺលោកកឹមសុខានិងគោលការណ៍របស់អតីតគណៈបក្សសង្គ្រោះជាតិមិនមានចេតនាមិនមានផែនការនិងមិនធ្វើនយោបាយដោយហិង្សាជាដាច់ខាតជារឿយៗលោកកឹមសុខាក្នុងនាមប្រធានគណៈបកតែងតែណែនាំទាំងផ្ទៃក្នុងបកទាំងថ្លែងការជាសាធរណៈថារូបលោកក៏ដូចជាអតីតគណៈបក្សសង្គ្រោះជាតិប្រកាន់ភ្ជាប់នៅគោលការណ៍អហិង្សាអ្នកណាចង់ប្រើអំពើហិង្សាទៅណាឲ្យឆ្ងាយពី CNRP